សួស្តីអ្នករកគ្នានៅក្នុងវីដេអូនេះយើងនឹងទៅនិយាយអំពី basic អំឡំតើនៅក្នុងអំឡំថ្មីនេះមានអ្វីខ្លះទៅហើយតើតួអង្គណាខ្លះដែលគួរប្រើវាដំបូងយកទៅមើលស្ថិតិរបស់វាសិនវាមាន15 hybrid region 275 HP និង22 adapt attack អ្វីដែលពិសេសសម្រាប់អំឡំមួយនេះគឺ hybrid region ដែលវាឲ្យរបស់ជាច្រើនសម្រាប់យើងសម្រាប់តួអង្គខ្លះអាចនឹងមិនចាំបាច់ដើម្បីបានមាណាសម្រាប់ពួកគេនោះទេដើម្បីបញ្ជាក់នេះគឺជាការសាឡបងលើអំឡំដែលមានការកាន់ឡើងនៅមាណាទី1គឺ Alice ធម្មតាទី2គឺមាន Enchanted Talisman ទី3គឺមាន Basic អំឡំយើងនឹងប្រើ Ultimate របស់ពួកគេព្រមគ្នាដើម្បីឲ្យពួកគេអស់មាណាដូចអ្នករកគ្នាបានឃើញអញ្ចឹងការកើននៅក្នុង Basic អំឡំគឺលឿនជាង Enchanted Talisman ទៅទៀតវាប្រាប់ពេលត្រឹមតែប៉ុន្មានវិនាទីប៉ុណ្ណោះពេញទៅហើយចំណែកឯ Enchanted Talisman គឺបានត្រឹមពេលកណ្ដាលនោះទេប៉ុន្តែវាមិនមានតែប៉ុណ្ណឹងនោះទេព្រោះវាក៏អាចកើននៅឈាមលឿនបានដែរ Hybrid Region នេះអាចធ្វើឲ្យយើងកើនឡើងឈាមនិងមាណាដែលមិនចាំបាច់មានសម្ភារៈអ្វីនោះទេវាអាចជួយឲ្យយើងចំណេញពេលនៅក្នុងការ Recall ទៅផ្ទះហើយក៏មានន័យថាយើងអាចហ្វាមបានលឿនជាងមុនផងដែរ Hybrid Region មួយនេះគឺពិតជាជួយឲ្យយើងបានច្រើនណាស់នៅក្នុង Early Game គឺនៅពេលដែលយើងកំពុងតែផ្គុំសម្ភារៈរបស់យើងពេលខ្លះផលដែលទទួលនៅក្នុង Early Game គឺអាចឲ្យយើងអាចបញ្ចប់ Game បានផងដែរដូច្នេះតើអ្នករកគ្នាគួរតែដក Enchanted Talisman ដែលវាផ្ដល់មាណាមកយើងដែរឬទេចម្លើយគឺអាស្រ័យទៅលើតួអង្គរបស់យើងបើសិនជាតួអង្គរបស់យើងមានមាណាច្រើនហើយឆេមាណាលឿននោះអញ្ចឹង Enchanted Talisman គឺអាចឲ្យយើងមានការឡើងមាណាបានច្រើនជាងនេះគឺជាការសាកល្បង Alice នៅក្នុង Level 15ដែលប្រើសម្ភារៈមាណាដូចគ្នាដូចអ្នករកគ្នាបានឃើញអញ្ចឹង Enchanted Talisman គឺអាចឡើងលឿនជាងព្រោះវាគឺទៅលើភីរយប៉ុន្តែបើសិនជាតួអង្គរបស់យើងមានមាណាតិចអញ្ចឹង Common Basic អំឡំគឺអាចផ្ដល់មាណាឲ្យយើងគ្រប់គ្រាន់ហើយដូច្នេះតើតួអង្គណាដែលអ្នករកគ្នាគិតថាអាចប្រើវាបានទីមួយគឺ Uranus ព្រោះគាត់អាចមិនបំពាក់ Enchanted Talisman បានហើយគាត់អាចបង្គំសម្ភារៈការពារឲ្យបានមុននៅក្នុង Early Game ឥឡូវគាត់មាន Level 1ហើយយើងនឹងប្រើ Skill ទី1របស់គាត់រហូតមាណារបស់គាត់នៅតែអាចបន្តឡើងវិញទោះបីជា Skill របស់គាត់ប្រើរហូតក៏ដោយបន្ទាប់មកគឺ Alice នៅក្នុង Early Game គាត់អាចប្រើវាដើម្បីប្រយុទ្ធបានយូរហើយងាយស្រួលនៅក្នុងការ farm សម្ភារៈរបស់គាត់បានផងដែរទោះជាយ៉ាងណាក៏ខ្ញុំគិតថាគាត់នៅតែត្រូវការ Enchanted Talisman នៅពេលដែលគាត់ចិត្តដល់ Late Game ផងដែរព្រោះតែគាត់មានមាណាច្រើនណាស់នៅក្នុង State របស់គាត់នោះបន្ទាប់មកគឺ Claude គាត់ត្រូវការឡើងមាណាដើម្បីរក្សា State របស់គាត់បាននេះមិនមែនគ្រាន់តែជាការប៉ាន់ស្មានឡើយព្រោះបើសិនជាយើងមើលទៅលើតារាងនៃបង្គំយើងនឹងឃើញអ្នកលេងខ្លាំងៗជាច្រើនប្រើ Common Basic អំឡំទៅលើ Claude នេះយឺតត្រង់ទៅខ្ញុំក៏ផ្ដោតយោបល់ឲ្យប្រើវាដែរវាងាយស្រួលលេង Claude មែនទែនជាមួយនឹងអំឡំថ្មីនេះតួអង្គមួយទៀតគឺ Croc មូលហេតុគឺព្រោះតែការកាន់ឡើងនៃ Basic អំឡំនេះអាចសមគ្នាជាមួយនឹង Passive របស់គាត់គាត់មាន Level 1មានការឡើងឈាម 46.8 ហើយនេះគាត់មាន Level 15ដែលមានការឡើងឈាម 121 គឺវាកើន 121 ឈាមគ្រប់វិនាទីតែម្ដងយើងមិនចាំបាច់បំពេជាមួយនឹង Sky Guardian ធម្មតាទេបើសិនជាយើងលែងអំឡំមួយនេះទៅលើ Crocចំពោះ Sicilian វិញខ្ញុំមិនច្បាស់នោះទេវាជួយបានច្រើននៅក្នុង Early Game ប៉ុន្តែនៅពេលដែលយើងមាន Stack គ្រប់គ្រាន់ហើយ Enchanted Talisman គឺអាចឡើងមាណាមកលោជាងអំឡំសម្រាប់គាត់គឺអាចឲ្យគាត់មាន Damage ច្រើនជាងប៉ុន្តែនេះគ្រាន់តែជាគំនិតរបស់ខ្ញុំនោះទេSelena វិញក៏អាចប្រើ Common Basic អំឡំនេះដែរគាត់ឆេមាណាច្រើនណាស់ជាមួយនឹង Combo របស់គាត់នោះទោះបីជាប្រើ Demon Shoe ហើយខ្ញុំនៅតែ Recall មកផ្ទះញឹកដែរប៉ុន្តែជាមួយនឹងអំឡំមួយនេះខ្ញុំមានភាពងាយស្រួលបន្តិចតួអង្គម្នាក់ទៀតគឺ Esmeralda ប្រូតេកូនប្រាស់គីរបស់គាត់ច្រើនដរាបណាគាត់មានមាណាគ្រប់គ្រាន់អាចធ្វើឲ្យគាត់ឡើងឈាមមកវិញបានយ៉ាងងាយដោយប្រាស់ឈាមរបស់គាត់វាអាចធ្វើឲ្យគាត់លែងកាច់លើសត្រូវនៅក្នុងលែនរបស់គាត់បានលោកក៏អាចប្រើ common basic អំឡំនេះបានដែរបើសិនជាយើងចង់ប្រើ skill ទីមួយរបស់គាត់រហូតអញ្ចឹងអំឡំមួយនេះគឺល្អបំផុតសម្រាប់ចៅហ៊ុយឃីវមួយនេះវាអាចធ្វើឲ្យគាត់មានប្រយោជន៍នៅក្នុង early game បានដូចជា Esmeralda អញ្ចឹងគឺគាត់អាចលែងកាច់លើសត្រូវបានលូណូក៏អាចលេងអំឡំមួយនេះបានដែរប្រូតេកូនឆេមាណាច្រើនណាស់ពេលប្រើ combo របស់គាត់នោះខ្ញុំច្រើនអស់មាណារហូតនៅក្នុង early game ទោះបីជាមាននៅ demon shoes ក៏ដោយអំឡំមួយនេះគ្មាន magic penetration នោះទេប៉ុន្តែលូណូក៏មាននៅក្នុង passive របស់គាត់រួចទៅហើយអញ្ចឹងខ្ញុំគិតថាមិនអីនោះទេមែនអត់អញ្ចឹងតួអង្គទាំងនេះហើយដែលខ្ញុំគិតឃើញនោះអញ្ចឹងជួយសម្រាប់អ្នករកគ្នាវិញតើអ្នករកគ្នាគិតថាតួអង្គណាដែលអាចប្រើ common basic អំឡំនេះសូម comment ខាងក្រោមដើម្បីឲ្យខ្ញុំបានដឹងផងវីដេអូនេះក៏មានតែប៉ុណ្្នឹងអរគុណសម្រាប់ការទស្សនាកុំភ្លេចជួបគ្នានៅក្នុងវីដេអូក្រោយទៀតជម្រាបលា bye bye